ណាចឹងមនុស្សដែលធ្លាក់នរកធ្លាក់ប្រែតដោយសារអីដោយសារពេលចិត្តស្លាប់នឹកឃើញតែអំពើអាក្រក់របស់ខ្លួនឯងពីព្រោះចិត្តស្លាប់មានមរណាសន្នវិធ័យមាននិមិត្តរបស់មរណាសន្នជីវ័ននោះមានកម្មនិមិត្តកតិនិមិត្តអីជាដើមហ្នឹងឲ្យឃើញនៅពេលនោះហើយវាកើតកុកកច្ចៈគឺសេចក្តីក្តៅក្រហាយគិតថាមិនគួរសោះមិនក៏អញ្ចឹងមិនក៏អញ្ចឹងទៅណាដល់តែចិត្តវិលវល់អញ្ចឹងវាមានបានទៅត្រេកអរជាមួយអំពើល្អយណាអ្នកពូកែយ៉ាងម៉េចក៏ដោយអ្នកមានអ្នកការពារយ៉ាងច្រើនក៏ដោយតែទីបំផុតមុនស្លាប់មិនបាននៅជាមួយយើងទាំងអស់គ្នាទេញាតិញោមមានប្តីមានកូនមានអ្នកការពារមានញាតិហែហមប៉ុន្តែទីបំផុតយើងនឹងនៅតែម្នាក់ឯងលើក្រែសម្រាប់ស្លាប់ហើយពេលនោះអ្វីដែលជាបរិវាររបស់យើងគឺបាបនិងបុណ្យតែប៉ុណ្ណោះប្រសិនបើសេចក្តីល្អច្រើនសេចក្តីល្អនឹងបង្កើតអ្វីអ្វីសម្រាប់យើងឲ្យយើងឃើញប្រសាទឲ្យយើងឃើញវិមានឲ្យយើងឃើញព្រះសង្ឃឲ្យយើងឃើញវត្តឃើញអារាមអញ្ចឹងទៅណាហើយឃើញសេចក្តីល្អដែលយើងធ្លាប់ជួយគេនឹងមកប្រកបពេលដែលយើងចិត្តស្លាប់នោះហើយគឺជាបព្វភិយដែលនាំឲ្យបានកំណើតយ៉ាងណាអើបើសម្បូរដោយសេចក្តីអាក្រក់អាសេចក្តីអាក្រក់នឹងវាទៅបង្កើតនិមិត្តឲ្យឃើញភ្លើងឲ្យឃើញបាត់ថៅឲ្យឃើញកបិតដែលយើងធ្លាប់សម្លាប់គេនឹងសូមបីរលាយអស់ក៏ដោយតែកម្មនឹងមកនិមិត្តឲ្យយើងធ្លាប់លាក់អ្នកដតីបានតែលាក់ខ្លួនឯងអត់បានទេណាអញ្ចឹងហើយបានជាព្រះអង្គសម្ដែងហើយអត្តនាវៈកតੰបាបੰងបុគ្គលធ្វើបាបដោយខ្លួនឯងអត្តនាវៈសង្កិលិសតិគឺរមែងសៅម៉ងដោយខ្លួនឯងអត្តនាអកតੰបាបੰងបុគ្គលមិនធ្វើបាបដោយខ្លួនឯងអត្តនាវៈវិសុចតិរមែងបរិសុទ្ធដោយខ្លួនឯងសុទ្ធិអសុទ្ធិសេចក្តីបរិសុទ្ធឬមិនបរិសុទ្ធបច្ចតੰគឺអាស្រ័យតែលើខ្លួនឯងអ្នកញោអញ្ញងវិសោតយេអ្នកណានឹងមកជំរះសេចក្តីបរិសុទ្ធឬមិនបរិសុទ្ធឲ្យយើងបានទេណាខ្លួនឯងតាមពិតបុណ្យឬបាបបាននាំមកនៅសេចក្តីទុក្ខនិងសេចក្តីសោកឲ្យយើងតាំងពីពេលយើងរស់នៅម្លេះប៉ិនក្រាន់ថាវាមានសោកសៅមណោះដតីធ្វើឲ្យយើងបន្លប់ទៅគំនិតវាខ្លាច់ភ័យចេញចោះប៉ុន្តែបុណ្យកុសលវាណាស់តែយើងធ្វើមិនស្មោះជាមួយបុណ្យកុសលទេញាតិញោមប្រសិនបើយើងស្គាល់បុណ្យកុសលច្បាស់យើងធ្វើគុណចំពោះអ្នកណាធ្វើល្អចំពោះអ្នកណាយើងអត់ទេពទេចំពោះអ្នកហ្នឹងឯងពីព្រោះយើងដឹងថាអ្នកហ្នឹងគ្មានសមត្ថភាពផ្ដល់ផលបុណ្យឲ្យយើងឯងតែបើយើងធ្វើទានចំពោះអ្នកណាយើងចង់ឲ្យអ្នកហ្នឹងដឹងគុណយើងមានន័យថាយើងមិនចង់បានផលបុណ្យដល់ពិតប្រាកដទេផលបុណ្យដល់ពិតប្រាកដមិនមែនលើអ្នកដតីឲ្យយើងទេឧទាហរណ៍ថាញាតិញោមជួយអ្នកណាម្នាក់ស្មាចេះតែលើញាតិញោមថាខ្ញុំធ្វើគុណចំពោះគេគេមិនដឹងគុណនិយាយប៉ុណ្ណឹងមកគឺយើងស្វែងយល់ពីគាត់ថាគាត់អត់យល់បន់ណាគាត់អត់យល់បន់ណាដូចញាតិញោមឧបត្ថម្ភប្រសង់សិក្សារៀនសូត្រចឹងអូយអញខំជួយលោកឥឡូវសឹកការប្រពន្ធអស់លើតែចឹងមាននិយាយចឹងណាមានទេមានទេមានក៏មានទៅស្មានមានថាអីណាតាមពិតបន់កុសលបុណ្យកុសលដែលឲ្យផលណាប្រសិនបើយើងគិតថាអើបើលោកនឹងបុលរហូតដល់ចាស់ទៅអានឹងបានបុណ្យយើងពេញថាមិនមែនទេមិនមែនបុណ្យនៅលើលោកនឹងទេណាដូចរឿងអនាថបណ្ឌិកសិទ្ធិបាញ់មិញនេះពេលដែលគាត់ស្លាប់ពុទ្ធបរិណិព្វាននៅពេ
្រះសារីបុត្រក៏នៅព្រះអានន្ទក៏នៅប៉ុន្តែគាត់បដិសន្ធិក្នុងតៈក្នុងដុសិតហ្នឹងដោយសារព្រះពុទ្ធមិនសឹកដោយសារអានន្ទមិនសឹកឬក៏ដោយសារបុណ្យរបស់គាត់ដែលធ្វើហើយហ្នឹងហើយដោយសារបុណ្យដែលធ្វើហើយមិនមែនដោយសារគេទេផ្ទៃត្បិតថាអ្នកទទួលនឹងជាអ្នកសម្រេចឲ្យកើតបុណ្យឲ្យអ្នកដតីនឹងជ្រះថ្លាប៉ុន្តែបុណ្យនឹងសំខាន់កើតតែពេលឲ្យហ្នឹងណាពេលឲ្យហ្នឹងឯងសម្រេចបានទៅជាបុណ្យកុសលឥឡូវយើងធ្វើសម្បត្តិផលផ្សេងផ្សេងកសាងទុកនៅក្នុងវត្តនេះយើងច្រើនច្រឡំថាអូធ្វើសេនាសនៈទៀនបានបុណ្យច្រើនជាងទៀនទាំងពួងប្រពុតក៏សំដែងយ៉ាងនេះបើនិយាយពីបច្ច័យ4សេនាសនៈទៀនបានបុណ្យច្រើនជាងគេប៉ុន្តែយើងមិនយល់ពីអត្តន័យនឹងច្បាស់យើងថាកើតបុណ្យទាំងយប់ទាំងថ្ងៃពីព្រោះលោកសឹងរហូតអង្គុយរហូតផ្លូវក៏គេដើររហូតដើរម្ដងបានបុណ្យម្ដងគាត់នឹងលោកសឹងម្ដងបានបុណ្យម្ដងមិនមែនទេមែនអញ្ចឹងទេញាតិយមកុំយល់អញ្ចឹងចុះចំណុចត្រង់ណាដែលថាសេនាសនៈនាំឲ្យបានបុណ្យច្រើនជាងគេនាំឲ្យបានបុណ្យច្រើនគេត្រង់ចំណុចនេះត្រង់ចំណុចថាយើងធ្វើទៀនដតីដតីវាឆាប់បាត់ពីភ្នែកយើងណាឆាប់បានពីភ្នែកយើងទៅហើយប្រកេនចាហានលោកឆាន់ហើយអោះអត់បានឃើញទៀតទេភេសជ្ជៈលោកឆាន់ហើយអោះអាជីវោបងមួយឆ្នាំពីរឆ្នាំអស់ប៉ុន្តែបើគាត់10ឆ្នាំ20ឆ្នាំនៅប៉ុន្តែនៅនឹងដើម្បីឲ្យកើតបុណ្យច្រើនមិនមែនគ្រាន់តែនៅនឹងបានបុណ្យច្រើនទេដោយសារអញ្ចេះនៅពេលណាដែលចូលមកដល់ហ្នឹងអូគាត់ហ្នឹងអញធ្វើជ្រះថ្លាម្ដងទៀតនឹកឃើញពេលណាជ្រះថ្លាទៀតទៀនផ្សេងផ្សេងយើងឆាប់ភ្លេចប៉ុន្តែហ្នឹងយើងនៅចាំយូរនឹកឃើញជ្រះថ្លានឹកឃើញជ្រះថ្លាអញ្ចឹងហើយបានបុណ្យហ្នឹងវាកើតច្រើនកើតយូរគឺកើតនៅពេលដែលយើងនឹកឲ្យជ្រះថ្លាចុះបើអញ្ចេះធ្វើគាត់ប្រកេនប្រសងវិញប៉ុន្តែធ្វើហើយស្ដាយក្រោយគាត់ហ្នឹងនៅហើយគេដេករហូតប៉ុន្តែយើងឆ្លោះជាមួយលោកហ្នឹងបណ្ដោយគេអត់តងោលដល់អញ្ចឹងអញមិនធ្វើគាត់ឲ្យឯងដេកទេឧទាហរណ៍អញ្ចឹងស្ដាយក្រោយអញ្ចឹងប៉ុន្តែគាត់នឹងលោកនៅតែប្រើសួរថានៅកើតបុណ្យដោយសារលោកប្រើទៀតទេមិនមែនទេពីព្រោះចិត្តវាឈប់ជ្រះថ្លាណាហើយដែលឈ្មោះថាបុណ្យយូរបុណ្យនឹងវែងក៏មិនមែនបុណ្យយូរស្មើនឹងអាយុគាត់នឹងដែរថ្ងៃក្រោយចង់គាត់នឹងវិនិច្ឆ័យទៅណាក៏វិនិច្ឆ័យទៅឆេះទៅណាក៏ឆេះទៅដោយវត្តចេតពុននឹងវិនិច្ឆ័យទៅណាក៏វិនិច្ឆ័យទៅប៉ុន្តែបុណ្យក្នុងចិត្តលោកអណថាបណ្ឌិតទេវបុត្រនោះមានឆេះណាអត់ឆេះទេលោកសេដ្ឋីនៅឋានសួគ៌ដល់ឥឡូវប្រសិនបើយើងគិតថាគាត់នឹងវានៅយូរបន់យូរប៉ុណ្ណឹងដែរអញ្ចឹងដល់គាត់នឹងអលាយធ្លាក់ពីទេវតាមកវិញមែនហើយដូចប្រៀបធៀបជាមួយចង្ហាន់អញ្ចឹងលេងថ្មថាចង្ហាន់វាឆាប់បាត់ថ្ងៃក្រោយទុកតកសាងឈប់ប្រកេនចង្ហាន់លោកអាហ្នឹងគិតមើលផងណាបើនៅតែគាត់អត់អីស៊ីហ្នឹងវាគ្មានអ្នកនៅទេយល់ទេយល់ទេហ្នឹងហើយដូច្នេះរឿងដែលធ្វើទៀននេះញាតញោមកុំគិតត្រឹមតែថាអូមកពីថាបានកើតឋានសួគ៌បានកើតឯណាអាហ្នឹងបើយល់ប៉ុណ្ណឹងមានន័យថាអ្នកទៅទៅចាប់ដើមហ៎អ្នកបរិស័ទវ័យក្មេងគេហៅថាបរិស័ទវ័យក្មេងដូចគ្នានឹងគេលួងក្មេងៗណាគុណឯងកុំយំចាំម៉ែតេញនំឲ្យវាប៉ុណ្ណឹងទេម៉ែតេញនំឲ្យមែនប៉ុនក្មេងនឹងបាត់យំដោយសារតែម៉ែតែងនំឲ្យទេអញ្ចឹងបើយើងយល់ថាខំធ្វើទៀនក្រែងបាត់កើតឋានសួគ៌យល់តែប៉ុណ្្នឹងមិនតន់បរិស័ទចាស់ទុំទេចូលទៅដល់បរិស័ទចាស់ទុំ
ដូចជាក្មេងឈប់យំដោយសារនំនឹងបានក៏បានមិនបានក៏ហើយសំខាន់គឺកិច្ចការងារធ្វើដើម្បីអីមិនយំនឹងដើម្បីអីយំនឹងវាខាតអីទីហោក្នុងកម្មវិធីមិនត្រូវយំពីព្រោះយំទៅវាថ្លង់គេថ្លង់ឲ្យយល់ដល់រឿងផ្សេងឃើញទេនំខូចខូចសណ្ដាប់ធ្នាប់អីអីខ្មាស់គេខ្លួនធំហើយយំទៅកូនក្មេងវាមិនកើតអីចឹងណានេះអ្នកធ្វើទៀនទីបំផុតទៅជ្រះថ្លានឹងការលះបង់ទាំងត្រង់ដែលមិនស្ដាយនេះយើងមើលរាហូអសរិនរាហូអសរិននៅពេលដែលឲ្យកូនទាំងពីរទៅឲ្យយៈរាហូអសរិនត្រូវត្រាស់ជាប្រពន្ធម្ដងណាយៈនឹងចាប់កាច់កកូនឲ្យផឹកឈាមនៅខាងមុខព្រះអង្គនឹងតែម្ដងប៉ុន្តែរាហូអសរិនអត់ញ៉ាំងសេចក្តីក្រោធចំពោះយៈនឹងឯងបើប្រវេសន្តោនៅខាងប៉ុន្តែរាហូអសរិនអត់ទេឈាមរបស់កូននឹងហូរស្រោចមកដល់ផែនដីហើយលោកអត់ខឹងមិនក្រោតស្រាប់តែពេលនោះវាបិតិកើតឡើងសบายចិត្តនឹងមិនមែនសบายចិត្តនឹងយៈសម្រាប់កូននេះអាណិតកូនស្រឡាញ់នៅតែស្រឡាញ់ក៏ប៉ុន្តែស្រាប់តែសบายចិត្តកើតបិតិត្រង់តែថាទោះបីគេធ្វើដល់ប៉ុណ្ណឹងអាត្មាអញមិនញ៉ាំងសេចក្តីក្រោតឲ្យកើតឡើងឃើញទេអញ្ចឹងការឲ្យនោះវាមិនមែនត្រឹមតែអើឲ្យទៅដើម្បីត្រាស់ជាពុទ្ធត្រេកអរពេលនោះមិនមែនត្រេកអរនឹងត្រាស់ជាពុទ្ធទេត្រេកអរចំពោះការទុកស្កាត់ចិត្តរបស់ខ្លួនឯងបានណាឲ្យទៀនក៏អញ្ចឹងដែរនៅពេលដែលកើតជាចាគានុសតិមិនមែនឲ្យទៀនបាត់ណាស្ថានសួគ៌ទេមិនមែនឲ្យទៀនចង់បានកើតជាអ្នកមានទេកើតជាការគានុសតិទៅបានចម្រើនទៀននឹងទៅជាចាគានុសតិបានគឺត្រង់ដែលឃើញថាអាត្មាអញឲ្យនេះគឺដើម្បីសេចក្តីបរិសុទ្ធផ្លូវចិត្តមិនទៀមទាសំណងពីណាណាឲ្យដោយសេចក្តីបរិសុទ្ធចង់ឲ្យអ្នកដតីនឹងបានសុខមែនយូរយូរវាកើតអសប្បាយចិត្តពីក្នុងមកនេះឃើញតែខ្លួនឯងជាមនុស្សបរិសុទ្ធដល់តែឃើញតែខ្លួនឯងជារមូសបរិសុទ្ធចិត្តនឹងស្ងប់រហូតអាចចូលទៅដល់ឧបចារសមាធិអញ្ចឹងទៀនដែលជាកើតជាចាគេនឹងសតិគឺទៀនដ៏បរិសុទ្ធដែលមិនចង់បានផលពីអ្នកដតីប្រសិនបើយើងឲ្យហើយចង់តែបានផលពីអ្នកដតីឲ្យលោកក៏ដោយអញ្ចឹងស្និទ្ធស្នាលជាមួយលោកបើលោកមិនអញញឹមរស់អញខឹងឥឡូវខ្វាយញាតិញោមនឹងការថាលោកឆ្មើងអញប្រគេនយូរណាស់ហើយទៀនរបៀបនេះមិនកើតជាចាគេនឹងសតិទេអានេះកាលណាគិតទៅដល់សេចក្តីបរិសុទ្ធនៃចិត្តណាអានឹងគេហៅថាคล้ายជាបរិស័ទចាស់ទុំឥឡូវញាតិញោមបរិស័ទចាស់ទុំឬក៏បរិស័ទវ័យក្មេងចាស់ទុំហ៎មិនក្មេងទេរសាសិលក៏អញ្ចឹងដែរប្រសិនបើយើងរសាសិលត្រឹមតែថាសីលេនសុខតឹងយន្តិរសាសិលទៅដល់សុខតិភពសីលេនភោគសម្បទារសាសិលទៅបានទ្រព្យសម្បត្តិអានេះជាសិក្ខាបទបង្រៀនបរិស័ទវ័យក្មេងក៏ប៉ុន្តែសិក្ខាបទ5នេះសម្រាប់ចាស់ទុំគេពិចារណាយ៉ាងម៉េចពាក្យថាចាស់ទុំនឹងមិនវ័យមែនទេណាគឺកម្រិតយល់ដឹងប្រសិនបើយើងគិតថាអត់ហ៊ានសម្លាប់សត្វតែខ្លាចធ្លាក់នរកមិនហ៊ានលួចទ្រព្យគេតែខ្លាចបាបខ្លាចធ្លាក់នរកអានេះគឺវ័យក្មេងណាដូចគ្នានឹងយើងហាមកូនក្មេងអញ្ចឹងណាកុំលេងដីប្រយ័ត្នម៉ែវ័យអញ្ចឹងក្មេងនឹងហ៊ានលេងទេអត់ទេតើវាមិនលេងនឹងមិនលេងជាមួយការយល់ដឹងឬក៏មិនលេងដោយសារតែខ្លាចប្រសិនបើយើងកាន់សិលដោយខ្លាចតែធ្លាក់នរកទេអានឹងគឺថាបរិស័ទវ័យក្មេង80ក៏ដោយ70ក៏ដោយក៏ប៉ុន្តែនៅក្នុងលក្ខណៈបរិស័ទវ័យក្មេងចុះវ័យចាស់បន្តិចមានកម្រិតបែបម៉េច
នៅក្នុងវិន័យហ្នឹងព្រះអង្គថាសិក្ខាបទសិក្ខាបទមានន័យថាបទដែលត្រូវសិក្សាណាបទដែលគួរសិក្សាគឺសិក្សាព្យាយាមមិនធ្វើនៅរបស់ហ្នឹងដោយយល់ថារបស់ហ្នឹងអាក្រក់មែនរបស់ហ្នឹងមិនល្អមែនក្នុងភាពជាមនុស្សមិនគួរប្រព្រឹត្តរបស់ហ្នឹងមែនរបស់នេះសัตว์មិនគួរបៀតបៀនគ្នាកើតចិត្តមេត្តាឡើងពេលហ្នឹងអាហ្នឹងគេហៅថាកាន់សិលជាបរិស័ទចាស់ទុំមិនលួចទ្រព្យគេមិនមែនដោយសារត្រឹមតែខ្លាចនរោទេគឺគិតឃើញចិត្តយើងចិត្តគេយើងក៏មិនខ្លាចបាត់របស់មិនចង់បាត់របស់ខ្លាចបាត់របស់កាលណាបើបាត់របស់យើងសោកស្ដាយអ្នកដតីក៏ដូចគ្នាយល់ដូច្នេះហើយក៏អត់លួចអ្នកដតីអានឹងគេហៅថាខ្លាចជាបរិស័ទចាស់ទុំមិនប្រព្រឹត្តខុសក្នុងកាមេក៏ដូចគ្នាចិត្តរំភើបចង់ទៅប្រព្រឹត្តខុសក៏ប៉ុន្តែគិតចិត្តគេចិត្តយើងសេចក្តីសុខរបស់យើងសេចក្តីសុខរបស់អ្នកដតីណាកុហកលេងអីអីក៏ដូចគ្នាមិនសែបសារាអីមិនផឹកគ្រឿងស្រវឹងក៏ដូចគ្នាណានេះដូចក្មេងធំណាពីមុនម៉ែប្រាប់ថាកុំលេងដីប្រយ័ត្នម៉ែវ័យឥឡូវនេះម៉ែឈប់វ័យហើយតែអត់លេងដីទេពីព្រោះយល់ថាដីអាក្រក់មែនមេរោគច្រើនមែនស្ដាប់បាននេះញាតិញោមឥឡូវហ្នឹងកាន់សិលចាស់ទុំឬក៏កាន់សិលវ័យក្មេងកាន់សិលវ័យក្មេងដូចសម្លាញ់របស់លោកយាយវិសាខាអញ្ចឹងមានស្រីស្រីមកក្រុមនឹងនិយាយវិសាខាសួរថាសួរក្មេងក្មេងណាក្មេងក្មេងជំទង់ជំទង់ម៉េចក៏នាងនាងរសាអបោសតថាខ្ញុំរសាអបោសតនឹងគឺថាពេញកំមុំឲ្យឆាប់បានប្តីប៉ិនក្នុងធัวមិនថាអញ្ចឹងទេនេះស្មាថាបន្ថែមក្នុងធัวថាសូមឲ្យពេញវ័យបានទៅត្រកូលខាងប្តីអានឹងតាមពាក្យធัวកែខៃសេចក្តីថាឲ្យឆាប់បានប្តីនឹងដែរណាខ្លាចវានៅអេនោះតាអេគេហៅថាស្អីអីកំមុំអីកំមុំសាវកែហ្នឹងណាប៉ិនថ្មាមិនតាន់គេហៅប្រុសសាវកែមួយទេអើហើយដល់ទៅសួរនាងនាងដែលមានប្តីហើយនោះសួរថាម៉េចបានជានាងជ្រះថ្លារសាអបោសិតថាបានជាខ្ញុំរសាអបោសិតព្រោះចង់បានកូនប្រុសដំបងកូនដំបងនៅបានកូនប្រុសពីព្រោះនៅឥណ្ឌានឹងប្រកាន់ណាកូនស្រីគេមិនសូវឲ្យតម្លៃទេប្រពៃណីរបស់គេពីមុនណាណាឥឡូវហ្នឹងក៏អញ្ចឹងដែរប្រកាន់វណ្ណៈណានៅចិននេះក៏ដូចគ្នាហើយសួរនាងនាងដែលមានកូនខ្លះហើយហ្នឹងសួរថាម៉េចបាននាងរសាអបោសិតថាការដែលរសាអបោសិតនេះសូមកុំឲ្យមានស្រីរួមប្តីប្រែនៃសេចក្តីឲ្យងាយស្ដាប់ថាកុំឲ្យប៉ាវាទៅមានឯណេះឯណោះអញ្ចឹងខ្ញុំចង់បានឲ្យប៉ាវាទៅមានឯណោះដែរអរិយអរិយមិនបានកំណាញ់មែនណាអដល់តែសួរនាងនាងចាស់ចាស់រសាសិលមិនបាននាងនាងរសាអបោសិតយាយក៏ឆ្លើយថាបានជាក្នុងរសាអបោសិតព្រោះចង់កាត់ឋានសួគ៌មើលញាតិញោមថាមើលទាំងអស់គ្នានឹងណាល្អជាងគេប្រហែលពួកនឹងណាល្អជាងគេមួយណាល្អជាងគេមួយណាល្អជាងគេហ្នឹងហ่าហ្នឹងហ่าតាមពិតមកដបង4ហ្នឹង
ហ្នឹងហើយយើងបើយើងគិតយើងថាចុងក្រោយល្អជាងគេណានិយាយបានប្រាថ្នាអញ្ចឹងមកពីរស់តាលែងកើតបើមិនតាន់ខ្លាយយើងអញ្ចឹងបែបមិនតាន់ថ្នាអញ្ចឹងទេអស់ផ្លូវហើយទៅកាយលែងកើតប្រាថ្នាថាសួរបរោយទៅហ្នឹងថាលេងទេមិនជាញាតិញោមសិតតែអញ្ចឹងទេមិនមែនបាននាងវិសាខានាំរឿងហ្នឹងទៅទូលព្រះសម្មាសម្ពុទ្ធទូលប្រាប់រឿងទាំងអស់ចឹងហើយប្រាប់ព្រះអង្គថាបបពុទ្ធព្រះអង្គដ៏ចម្រើនហើយនាងទាំងអស់នេះប្រមាថពេកណាស់អញ្ចឹងប្រាថ្នាកូនប្រាថ្នាប្តីប្រាថ្នាស្អីស្អីប្រាថ្នាឋានសួគ៌សិតតែមនុស្សប្រមាថទាំងអស់ឃើញទេមកពីអីពីព្រោះស្មានតែកើតឋានសួគ៌នឹងវាអត់ងាប់ងាប់ទេទេវតាចិត្តងាប់ភ័យសឹងរោពធោណាពួកទេវតាតែចិត្តងាប់ដឹងខ្លួនឯងញាតិញោមអ្នកដែលងាប់ភ័យគឺទេវតាភ័យជាងយើងទៀតដឹងខ្លួនតែចាប់ដើមបែកញើសទេវតាមិនដែរបែកញើសទេតែបែកញើសដឹងតែចិត្តងប់ហើយដល់ដឹងចិត្តងប់ភ័យហ្មងមិនបានភ័យទៅស្ដាយប្រពន្ធច្រើនមួយសារ1000គ្រឿងអីណោះដូចទេវតាសកទេវរាជអីនោះឃើញទេទេវតាតែចិត្តស្លាប់បែកញើសជាងការសក់ស្កូវភ្លាមហ្នឹងចាស់មួយផ្លេតហ្នឹងប៉ិនមិនយូរទេបន្តិចងប់ហើយភ័យមានសក់ណារត់មករកព្រះអង្គឲ្យជួយបានព្រះអង្គសម្ដែងសកបញ្ហាសោតអីទៅបានសម្រេចធួទៅបានអត់អីវិញទេហ្នឹងអញ្ចឹងភពភូមិឋានទាំងអស់សុទ្ធតែកន្លែងស្លាប់ទាំងអស់កណាសូមនមស្ការម្ចាស់គ្រូខ្ញុំកណាមានចម្ងល់ហេតុអីនៅក្នុងពុទ្ធសាសនាមានបព្វពួកជាក្រុមជាទី1គឺទាយុទាយិកាឧបាសកឧបាសិកានិងព្រះយោគីនិងភិក្ខុព្រះសង្ឃភិក្ខុហើយនិងសាមណេរសម្ដេចក្រុមសម្ដេចគុណគ្រូសមេតាចែកជានិយាយឲ្យដាច់ឲ្យឡាយឡាយហើយនេះក៏មានឈ្មោះច្រើនមែននៅក្នុងពុទ្ធសាសនាហើយខ្ញុំកណាមានចម្ងល់មួយទៀតតើក្នុងពុទ្ធសាសនាធ្វើម៉េចឲ្យយើងកាន់សាសនាពុទ្ធឲ្យបានល្អដើម្បីពុទ្ធសាសនារីចម្រើននៅក្នុងប្រទេសជាតិយើងហើយខ្ញុំកណាមានសំណួរមួយទៀតតើកុលបុត្រកុលធីតាដែលកាន់ពុទ្ធសាសនាហ្នឹងគឺគេមានកំណត់អាយុឬមួយក៏អត់ទេសូមសម្ដេចអង្គរំគ្រូមេត្តាប្រទានណាណែបើជិតឡើងស្ដាច់មែនទេណាបើផ្លាត់ទៅស្ដាច់រហូតណែឈ្មោះនេះតាមពិតអវ័យដែលព្រះអង្គហៅតែ4នៃបរិស័ទណាសម័យព្រះអង្គគឺភិក្ខុភិក្ខុនីឧបាសកឧបាសិកាដល់តែសាមណេរីសាមណេរានឹងវាក្រាន់តែជាអនុបសម្បានអ្នកបម្រើភិក្ខុតែប៉ុណ្ណោះហ្នឹងហើយហើយទាយុទាយិកានេះយើងទៅបកើតពាក្យថ្មីឥឡូវនេះទេទាយុនឹងប្រែថាអ្នកឲ្យទានទាយិកាជាស្រីអញ្ចឹងទៅជាអ្នកឲ្យទានទាយុនេះប្រើបានគ្រប់បរិស័ទទាំង4ភិក្ខុភិក្ខុនីឧបាសកឧបាសិកាណាដែលជាអ្នកឲ្យទានហៅថាទាយុទាយិកាបើមិនមែនជាអ្នកឲ្យទានទេមិនហៅថាទាយុទាយិកាទេប៉ុន្តែយើងយកមកប្រើបច្ចុប្បន្ននេះយើងប្រើឲ្យនិយមន័យខុសទៅវិញយើងថាបើនរណាត្រឹមតែធ្វើបុណ្យធម្មតាយើងហៅថាទាយុទាយិកានរណាថ្វាយខ្លួនយើងហៅថាឧបាសកឧបាសិកាតាមពិតនឹងការកំណត់ប្រើខ្លួនយើងឯងប៉ុន្តែនៅក្នុងប្រធោពិតភិក្ខុបើថាបើខាងលោកបិណ្ឌបានមកឆាន់តែម្នាក់ឯងបិណ្ឌបានមកឆាន់តែម្នាក់ឯងអានឹងគេហៅថាភិក្ខុមិនមែនជាទាយុទេតែបើភិក្ខុណាបិណ្ឌបាតបានមកគេប្រគេនចង្ហាន់បានមកហើយចេះចែករំលែកដល់អ្នកដទៃគេហៅថាភិក្ខុនឹងជាទាយុភិក្ខុនីចឹងដែរបើបានមកហើយឆាន់តែម្នាក់ឯងគេហៅថាមិនមែនទាយិកាទេ
បើភិក្ខុណីណាបានមកហើយចេះចែករំលែកគេគេហៅថាភិក្ខុណីទាយិកាយល់ទេយល់ចំអីណោះបានអីណោះហ្នឹងហ៎អូយោគីអ្នកប្រព្រឹត្តធម៌យោគីហ្នឹងគឺថាភិក្ខុក៏ដោយភិក្ខុជាយោគីឧបាសកជាយោគីឲ្យតែជាអ្នកប្រព្រឹត្តដោះកំចាត់នៅយោគៈគ្រឿងប្រកបគឺកិលេសហ្នឹងណាដោះខាត់សម្អាតចិត្តចេញពីកិលេសគេហៅថាប្រយោគីហ្នឹងហ៎ហើយមួយទៀតស្អីធ្វើធ្វើយ៉ាងណាដើម្បីឲ្យយើងជាអ្នកកាន់ពុទ្ធសាសនានឹងធ្វើយ៉ាងម៉េចឲ្យពុទ្ធសាសនារុងរឿងរីចម្រើនមានធម៌5នឹងទី1ពុទ្ធបរិស័ទត្រូវស្ដាប់ធម៌ណាសកច្ចំធម្មំសនន្តិទី2ពុទ្ធបរិស័ទត្រូវត្រួតត្រងធម៌នឹងដោយសេចក្តីគោរពទី3ត្រូវស្វាធ្យាយធម៌ដោយសេចក្តីគោរពទី4ត្រូវសង្កេតអត្តន័យពធម៌នឹងឧទាហរណ៍ថាចងល់អីមួយឆ្ងល់អីមួយមិនត្រូវទុកឲ្យឆ្ងល់ទេត្រូវសាកសួរត្រូវសន្ទនាឲ្យច្បាស់កន្លែងណាមិនច្បាស់កុំចេះតែធ្វើអញ្ចឹងណាឲ្យវាច្បាស់លាស់ទី5ត្រូវគោរពប្រតិបត្តិអ្វីដែលបានចេះនិងពុទ្ធសាសនាក្នុងរឿងរឿងរៀបចំចម្រើនហើយម្យ៉ាងទៀតសួរថាតើអ្នកកាន់ពុទ្ធសាសនារាប់តាមអាយុពីប៉ុណ្ណាទៅតាំងពីក្នុងពោះម៉ែម៉េះឲ្យទៅដឹងដឹងក្តីមកគឺត្រូវតែឲ្យកាន់ឲ្យជឿឲ្យគោរពសម័យព្រះសំបីតើទៅតែកើតមកថ្ងៃដាក់ឈ្មោះហ្នឹងគេនិមន្តលោកទៅឲ្យសិក្ខាបទបាទដើម្បីផ្សែផ្សំឧបនិស្ស័យដូច្នេះសំខាន់គឺដឹងក្តីពេលណាអាចកាន់បានពេលនោះមិនកំណត់អាយុទេនឹងពធទេសនាសរុបមកមានប្រមាណ1ម៉ោងកន្លះប៉ុណ្ណេះសំគួរដល់សុំអីណាដល់ចប់ហើយបានសុំណាសុំសួរដឹកគុណថាដេតួងលក់នោះតើវាយ៉ាងម៉េចតួងលក់នេះគន់សុំដេតួងលក់យ៉ាងម៉េចបានបុណ្យយ៉ាងម៉េចឲ្យយ៉ាងលក់អាតួងលក់តួងលក់មួយប៉តួងហ្នឹងតួងវែងហ្នឹងហ៎អាអាហ្នឹងវាមានរឿងរបស់វាប៉ុន្តែរឿងហ្នឹងនិយាយទៅវាវែងតួងយើងធ្វើមានតួងកពើមានតួងលក់មានតួងត្រីហ្នឹងហ៎មានធម៌4ធម៌4នឹងឧបមាណានិយាយពី24ទេភ័យទី1ភ័យអ្នកដើរផ្លូវទឹកភ័យទី1គឺទឹកគួចទឹកគួចប្រលិចវាវិលទៅគួចប្រលិចភ័យទី2ទឹករលកភ័យទី3ត្រីកាចភ័យទី4កពើណានឹងដំណើរផ្លូវទឹកវា24នឹងព្រះអង្គសម្ដែងត្រឡប់មកវិញយ៉ាងណាមិញភ័យរបស់ភិក្ខុក៏4នឹងដែរហ្នឹងភ័យរបស់ភិក្ខុសង្ឃក៏4នឹងដែរ4នឹងស្អី4នឹងភ័យទី1គឺទឹកគួចនិយាយកពើមុនភ័យកពើនឹងគឺក្រពើរះកពះរើណាអ្នកបួសកាលណាមិនអត់ធន់ពីចំណងបរិភោគបួសមិនបានទេគេនេះកពះនឹងវាចេះតែដដណាជាភ័យរបស់ភិក្ខុអ្នកបួសថ្មីដែរហើយភ័យព្រោះទឹករលកទឹករលកនឹងគឺតំណាងសេចក្តីក្រោតកាលណាបួសហើយឧបជាគ្រូទូនមានភិក្ខុឯងមិនត្រូវធ្វើនេះទេមិនត្រូវធ្វើនោះទេហើយក្រោតខឹងជួនកាលអ្នកខ្លះចាស់បានបួសហើយគ្រូក្មេងជាងក៏ថាយ៉ាប្រហែលចៅអញមកបដៅអញស្អីក៏ខឹងទៅសឹកទៅវិញទៅនឹងដោយសារភ័យគឺទឹករលកក្រលោកនេះគឺសម្ដៅសេចក្តីក្រោតទឹកគួចអ្នកដើរផ្លូវទឹកទឹកគួចនោះគ
គឺកាមគុណ5សេចក្តីសុបាយទូទៅទាំងអស់ដូចលោកនៅវត្តហ្នឹងគេយកស្អីមកចាក់បាស់ដឹងដឹងដាំងដាំងបន្តិចត្រមបានសឹកទៅវិញទៅនឹងកាមគុណហ្នឹងគួចយកទៅហើយ21ទៀតសុខសកាប្រយ៉ាងត្រីកាចត្រីកាចហ្នឹងតែជីកបូនក្តីជីអីក្តីទម្លាក់ជើងមិនស្រួលត្រីកាចខំត្រីកាចហ្នឹងគឺស្រីស្រីណាស្រួលមិនស្រួលលោកហ្នឹងស្រីស្រីខំយកខ្ទេចលើហ្នឹងយល់ទេអញ្ចឹងបានជាចាស់ចាស់ធ្វើទងប៉ុន្តែទឹកគួចយើងធ្វើទងអត់កើតធ្វើទងបានតែ3ធ្វើទងដាក់វត្តហ្នឹងគឺធ្វើទងបដៅលោកទេណែធ្វើទឹករលកហ្នឹងណាធ្វើទងទឹករលកហ្នឹងបដៅលោកនៅវត្តថាលោកឯងត្រូវចេះស្ដាប់បង្គាប់គ្រូបដៅត្រូវចេះស្ដាប់កុំខឹងកុំក្រោតទងរលកហ្នឹងមានន័យអញ្ចឹងបើទងត្រីហ្នឹងលោកឯងកុំខ្លះហានជាមួយស្រីស្រីប្រយ័ត្នត្រីខំណែហ្នឹងទងត្រីធ្វើបរិហាញលោកដែរហើយទងកពើលោកឯងកុំឃ្លានពេកត្រូវចេះអត់ធ្មត់តិចលោបល្ងាចអីដាក់បាយមួយចានអីគេចោះនឹងធ្វើទងកពើនឹងប្រហែលប្រាប់លោកចឹងតែដាស់តឿនលោកប៉ិនដោយសារយើងធ្វើហើយយើងអត់ប្រាប់លោកតាមពិតទងនឹងវាមានន័យចឹងយល់ទេវាយល់ចប់ហើយចឹងសូមអនុមោទនីណាព្រះបូជាពធរទេសនាញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាបានបូជាបានចំនួន575,000ណាណា400ទៀតហើយញោមអោមលក្ខណាគាត់ចូលបូជាបន្ថែម $10បាសកាមេងសម្បូរ $10បាសកាលេងអោម $5ញោមប្រុសស្រីថ្ម10,000រៀលបាសកាលងបាសកលងផោបាសកាហោមផល10,000រៀលបាសកាអៀងសុផល5,000រៀលបាសកាវុជខឹម20,000រៀលអញ្ចឹងសរុបបូកនេះទៀតទៅវាត្រូវជា610,000ណា620,000ណាណា62,400ហើយនឹង $25ទៅសុំទុកដាក់ប្រាក់បូជាពធរទេសនាទាំងអស់នេះចូលរួមនៅក្នុងបុណ្យឆ្លងសមិទ្ធិនឹងបានកសាងព្រះវិហារដែលកំពុងកសាងនេះរួមចំណែកជាមួយញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាទាំងសូមអនុមោទនាណាពុទ្ធជនហើយនឹងចាក់សាបនឹងផ្លូវថ្នល់ផ្សេងផ្សេងទីក្នុងវត្តនេះបានរួចសពគ្រប់ហើយតែមិនទាន់បានឆ្លងអញ្ចឹងទេលោកយាយលោកតាពុទ្ធបរិស័ទចំណុះជើងវត្តជុតនារាមបង្កប់ទាំងមូលហើយក៏ដូចជាញាតិញោមពុទ្ធបរិស័ទនៅបណ្ដាអខាដតីនិងញាតិញោមពុទ្ធបរិស័ទនៅក្រៅប្រទេសគាត់ចូលរួមចំណែកនៅក្នុងការកសាងក្នុងសមិទ្ធិណែតែមិនទាន់បានឆ្លងព្រោះវត្តយើងនេះឆ្លងជិត20ឆ្នាំហើយតែមិនទាន់បានធ្វើបុណ្យកាន់អង្គអញ្ចឹងអ្នកដែលបានពលីបូជាក្នុងការកសាងនៅសមិទ្ធិនេះគាត់មានវ័យចំណាស់អញ្ចឹងគឺគាត់សនុំពរថាជីវិតគាត់មាននៅត្រូវតែធ្វើបុណ្យឆ្លងឲ្យហើយក្រៅយ៉ាងម៉េចយ៉ាងម៉ាមិនបានឆ្លងសមិទ្ធិរបស់គាត់គាត់យល់ឃើញអញ្ចឹងក៏មកពឹងដល់គណៈកម្មការប្រគូចាតិកាដែលជាសង្ឃថែគ្រប់គ្រងនៅក្នុងអាវាសនេះក៏បានចាត់ចែងប្រពៃធ្វើពិធីបុណ្យកាន់អង្គនេះជាហេតុមួយទៀតដោយយល់ថាហើយឃើញថាញាតិញោមពុទ្ធបរិស័ទហ្នឹងក៏អាចសំគួរនឹងកាន់អង្គបានក៏ធ្វើទៅហើយស្ថិតិដែលកាន់អង្គនៅក្នុងវត្តបង្កប់នេះគឺមាន73រោងណា73រោងដែលមានប្រសង់ចំនួន119ព្រះអង្គនឹងប្រគិនខ្លីៗពោម៉ោង8ជាងហើយញោមណា
អញ្ចឹងអាត្មាក្រំតែជួរួមពុកប្រហែលខ្លីៗជូនញាតិញោមទាំងអស់ក៏ដូចជាប្រគេនដល់ព្រះម្ចាស់គ្រូវិចារបញ្ញោសានសុជាលោកលីលោកយកពធមកសំដែងចែកជូនពុទ្ធបរិស័ទពេលវេលាលោកតែ1ម៉ោងឥឡូវខាតប្រហែលជា20នាទីហើយអញ្ចឹងខ្ញុំកណាអាត្មាក្រំតែប៉ុណ្ណឹងបញ្ចប់សន្និកថាដោយសង្ខេបខ្វះខាតលឹះលោះយ៉ាងណាសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ខន្តីអភ័យទោសអធិស្ស្រ័យដល់ខ្ញុំកណាអាត្មាដោយធ្វើសន្និកថាខាងដើមនេះមិនសមរម្យយ៉ាងណាសូមអភ័យទោសទៅតាមការគួរហើយនឹងមុនបញ្ចប់នៅក្នុងសន្និកថានេះក៏សូមជូនពរជូនជ័យសិរីសួស្តីវិបុលសុខគ្រប់ប្រការកើតមានដល់លោកជ័យលោកតាទាំងអស់ប្រពន្ធម្ចាស់ទាំងអស់បានសុខបានចម្រើនជួបតែពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈនិងពលៈបញ្ញត្តិញោមប្រពន្ធម្ចាស់ប្រាថ្នានៅពុទ្ធពរណាឬសម្បត្តិណាមួយឲ្យបានសម្រេចទៅតាមសេចក្តីប្រាថ្នារៀងរឿងខ្លួនទៅសូមអនុមោទនាសូមអនុមោទនាសូមអនុមោទនានមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈសូមនមស្ការថ្វាយបង្គំចំពោះព្រះអរហន្តមុនីសម្មាសម្ពុទ្ធព្រះអង្គនោះដោយសេចក្តីគោរពព្រះថ្លាដ៏ខ្ពង់ខ្ពស់សូមនមស្ការចំពោះព្រះធម៌ដែលជានិយានិកធម៌ដ៏ប្រសើរខ្ពង់ខ្ពស់មួយលើដោយការនមស្ការចំពោះព្រះសង្ឃសាវករបស់ព្រះដែលមានប្រភិគ្រប់ការទាំងពួងសូមស្វើនៅសេចក្តីគោរពនមស្ការចំពោះព្រះគ្រូចារិកាវត្តបឹងកប់នេះដែលនឹងធ្វើនៅសេចក្តីគោរពចំពោះព្រះថេរៈគ្រប់ព្រះអង្គធ្វើនៅសមណជារាប់អានពោះកណាអ្នកដែលមានអាយុគ្រប់ព្រះអង្គនឹងចម្រើនពរចំពោះពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាមានលោកអាចារ្យគណៈកម្មការហើយជាអ្នកខ្នះខ្នែងក្នុងកម្មវិធីបុណ្យរួមជាមួយព្រះសង្ឃនិងញាតិញោមពុទ្ធបរិស័ទជាម្ចាស់ទានម្ចាស់សម្បត្តិផលផ្សេងៗដែលបានកសាងនៅនេះទីវត្តចូតនារាមនេះនឹងពុទ្ធបរិស័ទដែលកំពុងបានស្ដាប់ឬសំឡេងព្រះធម៌ក្នុងវេលាគ្រានេះក្នុងកម្មវិធីបុណ្យកាន់អង្គឆ្លងសម្បត្តិផលនានានៃវត្តចូតនារាមណាវត្តចូតនារាមនេះគឺមានប្រវត្តិកើតយូរណាស់ហើយគឺនៅថ្ងៃអង្គារ700ខែបុស្សឆ្នាំឆ្លូវឯកសារពុទ្ធសករាជ2492ត្រូវនៅថ្ងៃទី24ខែមករាឆ្នាំ1950វត្តនេះព្រះមហាក្សត្រចុះចត់ម៉ាយលេខ125នៅថ្ងៃប្រហោះ9កើតខែមិញឆ្នាំខាលទោសៈពុទ្ធសករាជ2500អសំទោស2493ត្រូវនៅថ្ងៃទី9ខែកុម្ភៈឆ្នាំ1951ព្រះរាជក្រមលេខ67នោសចុះថ្ងៃទី
14ខែមីនាឆ្នាំ1951ក្នុងរជ្ជកាលព្រះបាទនរោត្តមសីហនុវរ្ម័នកាលនោះអាយដំសូកម្មខុយជាចៅហ្វាយខេត្តកំពង់ចាមហើយដឹកនាំបន្តមកដោយព្រះមហាទេវ5ព្រះអង្គគឺទី1លោកគ្រូចន្ទភាសោវងដេតទី2គឺលោកគ្រូអាចារ្យហ៊ុយសៀងហើយទី3លោកគ្រូធម្មធីរោមាសរឿងហើយទី4លោកគ្រូកឹមជ្រឿទី5លោកគ្រូឈ្នៀងគ្រីព្រមទាំងភិក្ខុសាមណេរព្រមទាំងភិក្ខុសាមណេរជាច្រើនអង្គនិងលោកអាចារ្យតាត់នៃបាសកឃ្លោកណាបាសកឃ្លោកជាស្ថាបត្យករក្រោយមកទើបនិមន្តព្រះគ្រូស្រីថៅមកធ្វើជាចៅអធិការរីឯនាមបញ្ញត្តិវត្តគឺយកនាមបញ្ញត្តិសម្ដេចជួនណាតមកដាក់ណាជួតនារាមអញ្ចឹងសម្ដេចសង្ឃរាជជួនណាតនេះនាំយកមកដាក់អញ្ចឹងវត្តនេះគឺមានប្រវត្តិកសាងមកយូរយារណាស់ហើយបើគិតមើលកើតឆ្នាំ51មកដល់2001វា50ឆ្នាំថែម10ទៀតវាត្រូវជា60ឆ្នាំណាណាអញ្ចឹងអង្គុយនៅទីនេះប្រកាសជាមានញាតិញោមខ្លះកើតតាន់វត្តនឹងអញ្ចឹងពញាតិញោមខ្លះមានអាយុលើសពី60ទេមានទេមានទេហ្នឹងហ្នឹងញាតិញោមខ្លះដល់7ដល់8កាលហ្នឹងញាតិញោមខ្លះទៅតែពេញកម្មទេណាហ្នឹងឥឡូវមិនកម្មទៀតទេយាយកម្មហើយណាហើយវត្តមានការរីចម្រើនដោយសទ្ធាពុទ្ធបរិស័ទយើងទាំងទីមួយឆ្នាំទៅមួយឆ្នាំពីមួយសម័យទៅមួយសម័យសូម្បីឆ្លងកាត់សម័យសង្គ្រាមដូចជាសម័យពលពតត្រូវបំបត្តិវត្តអារាមអីយ៉ាងណាប៉ុន្តែទឹកចិត្តនៃពុទ្ធបរិស័ទហ្នឹងនៅមានពូជវត្តពូជអារាមនៅក្នុងចិត្តទាំងរឿងសំណងនេះគឺថាជាលទ្ធផលដែលកើតមកអំពីទឹកចិត្តពុទ្ធបរិស័ទណាបើថានៅក្នុងទឹកចិត្តពុទ្ធបរិស័ទហ្នឹងវាអស់មានវត្តហើយអានឹងវត្តនឹងឈប់ដុះហ่ะពីព្រោះវត្តដែលកើតឡើងជាកុដិជាសាលាជាវិហារនេះវាមិនមែនមានពូជរបស់វាដុះឡើងដោយរុក្ខជាតិទេណាបើពូជរុក្ខជាតិដែលវាដុះឡើងមនុស្សមិនដាំហ្នឹងក៏វាអាចដុះឡើងដែរដូចជាដើមព្រៃឈើត្បែងធ្នង់សាលៅចក្រមអីចឹងទៅនៅក្នុងព្រៃណៃណៃហ្នឹងមិនបាច់ចាំមានមនុស្សដាំក៏ដុះដែរប៉ុន្តែវត្តអារាមវាអត់មានពូជធម្មជាតិដុះមកចេញពហិដុះមកផុសមកចេញសាលាផុសមកចេញកុដិអត់ទេម៉ែឪរបស់វត្តហ្នឹងគឺញាតិញោមនេះឯងណាជាអ្នកបង្កើត
ណាជាសាលាជាកុដិជាវិហារណាពីព្រោះទីវត្តទីអារាមគឺជាអចលនវត្ថុហើយជាវត្ថុដែលមិនមានជីវិតទេនេះនិយាយអំពីគ្រឿងសេនាសនៈហើយវាអត់ចេះបង្កើតគ្នាបន្តទេដូចជាសម័យពលពតអីចឹងបើនៅក្នុងចិត្តញាតិញោមនឹងត្រូវបាត់វត្តបាត់អារាមពីក្នុងចិត្តហើយគឺថាត្រូវអស់ហើយពីព្រោះពេលនោះប្រសងអីក៏អស់ប៉ុន្តែដោយសារពូជវត្តពូជបុណ្យពូជពុទ្ធសាសនាពូជធម៌អានឹងវានៅដិតជាប់ក្នុងសន្តានប្រតិទឹកចិត្តញាតិញោមពុទ្ធបរិស័ទនឹងបានជាចេះតែដោះមកទៀតមកចឹងណាពីព្រោះព្រះវិហារចាស់កើតជាព្រះវិហារថ្មីនឹងវាមិនមែនព្រះវិហារថ្មីជាកូនរបស់ព្រះវិហារចាស់ទេមែនទេញាតិញោមព្រះវិហារដែលកើតថ្មីនោះវាកើតពីព្រះវិហារចាស់ឬក៏កើតពីញាតិញោមណាកើតពីញាតិញោមវាមិនដែលព្រះវិហារនឹងវាមានប្តីប្រពន្ធវាការចូលគ្នាកើតវិហារថ្មីវាមិនដែលណោះណាវាគ្មានទេគឺថាពូជវិហារនឹងនៅនឹងញាតិញោមនេះឯងណាអញ្ចឹងបានថាចិត្តនេះសំខាន់ណាស់ដូចឈ្មោះថាចិត្តដោយអត្ថាវិចិត្តណាចិត្តនឹងមាននិយមន័យច្រើនដូចអត់ដូចឈ្មោះថាចិត្តដោយអត្ថាគិតដែលឈ្មោះថាចិត្តព្រោះធ្វើរបស់ឲ្យវិចិត្តអញ្ចឹងរបស់អ្វីអ្វីដែលកើតឡើងនេះក្បោក្បាច់រចនាយើងមើលកែវអីដែលគេឆ្លាក់ក្បោក្បាច់រចនានេះវាមិនមែនឯងទៅជាកើតអញ្ចឹងទេក្បាច់នឹងត្រូវកើតក្នុងចិត្តប្លង់វត្តប្លង់វិហារប្លង់កុដិឬក៏ធ្វើអ្វីមួយជាផ្លូវជាសួនច្បារប្លង់ទាំងអស់នៅក្នុងចិត្តមុនណាលុយកាក់សម្រេចបានទៅជារបស់ប្រើប្រាស់ឲ្យបានជាប្រយោជន៍ដល់អ្នកដទៃមកពីមាននៅក្នុងចិត្តមុនណាញាតិញោមដែលហូតលុយចូលបុណ្យដោយអត់ដឹងខ្លួនដែរណាមានហូតលុយចូលបុណ្យដោយអត់ដឹងខ្លួនដែរហ្នឹងទាល់តែដឹងខ្លួនដឹងខ្លួនហើយយើងមើលចុះមានពេលចូលបុណ្យតិចមានពេលចូលបុណ្យច្រើនមែនទេចឹងមែនទេណាពេលណាដែលចូលបន្តិចអាចចូលបន្តិចតិចអាចចូលបន្តិចតិចនៅពេលណានៅពេលដែលមិនសូវពេញចិត្តចាអាពេលចូលច្រើនច្រើនហ្នឹងឯងមកពីពេញចិត្តណាចាអាពេលអត់ចូលមកពីមិនត្រូវចិត្តគឺមកពីចិត្តទាំងអស់ឃើញទេដបងណាមកពីផ្លូវចិត្តទាំងអស់ចឹងហើយបានជាព្រះអង្គសម្ដែងថាមនោពពទាំងកម្មាធម្មាធัวទាំងឡាយនឹងមានចិត្តជាប្រធានណាសំខាន់ណាស់ញាតិញោមពុទ្ធបរិស័ទអញ្ជើញមកនេះមានអ្នកណាជួលមកទេនឹងទាំងអស់គ្នានឹងមានទីជួលមកទេហើយមានសង្ឃឹមថាបើមកចូលបុណ្យកាន់អង្គនឹងហើយស្រាប់តែបានរង្វាន់នេះរង្វាន់នោះអីទៅវិញមានគិតអញ្ចឹងណាណាអញ្ចឹងបានទីបំផុតព្រះពុទ្ធសាសនារួមបានមនុស្សពិតញាតិញោមមិនសង្ស័យទៅលើញាតិញោមអញសង្ស័យតែញោមនឹងមកគ្រាន់តែមកចង់បានអំណោយទេមើលទៅអត់សង្ស័យចឹងទេពីព្រោះមិនដែលប្រកាសចែកអំណោយទេតែពុទ្ធបរិស័ទមានចិត្តនៅតែអញ្ជើញមកអញ្ចឹងវិធីសាស្ត្រដែលព្រះសម្មាសម្ពុទ្ធព្រះអង្គដឹកនាំមនុស្សនេះតើបគេទទួលស្គាល់ថាគឺដឹកនាំឲ្យរកបាននៅមនុស្សពិតប្រកប
ញាតិញោមពុទ្ធបរិស័ទអញ្ជើញមកស្ដាប់ធម៌ក៏មកស្ដាប់ធម៌ពិតប្រាកដដឹងហើយថាស្ដាប់មិនបានលុយកាក់ទេមានតែអស់ទៀតផងអស់ទេអស់មិនមែនម្នាក់ណាជួនកាលអស់1000 2000 5000អីតាមការដែលអាចធ្វើបានចឹងទៅអត់មានអត់មានគិតថាឥឡូវអាត្មាសួរចេះឲ្យឲ្យគិតពីចិត្តញាតិញោមណាញាតិញោមមកស្ដាប់ធម៌អញ្ចឹងហើយញាតិញោមចូលបន់ទៀតហើយក៏អង្គុយស្ដាប់ទៅមួយទៀតប្រសិនបើគេប្រកាសថាអង្គុយស្ដាប់ទៅចប់ធម៌ចែកម្នាក់5000តើចិត្តមួយណាស្ងប់ជាងណាអេស្ដាប់ទាំងពីរមើលគិតម្ដងទៀតអាត្មាសួរម្ដងទៀតមួយក្រាន់តែអញ្ជើញញាតិញោមមកស្ដាប់ថាស្ដាប់ទៅចាំចប់ចែកម្នាក់5000មួយទៀតមកស្ដាប់អញ្ចឹងអត់មានចែកមានអីទេមានញាតិញោមបូជាធัวតែតើពីរប្រភេទហ្នឹងស្ដាប់ដើម្បីបានលុយហើយស្ដាប់អស់លុយណាចិត្តល្អជាងមិនបានល្អណាហ្នឹងឯងពីព្រោះវាអត់ងៀងងៀងថាធ្វើមិនណោះអញចូលទៅមុនគេដើម្បីបានចែកមុនណាមែនទេអញ្ចឹងមែនទេប្រសិនបើស្ដាប់ដើម្បីបានណាបើស្ដាប់ដើម្បីបានញាតិញោមអត់ស្ដាប់ធោះជ្រះថ្លាទេគិតថាចិត្តចប់អញត្រូវមិនរុលទៅមុខគេគេលោអត់បានណាដូចចិត្តងៀងងៀងខ្លាចតែអត់បានណោះហើយដល់តែពេលស្ដាប់ដោយការជ្រះថ្លាហើយអស់ទាំងប្រាក់ទៅទៀតវាអត់មានអាចិត្តថាធ្វើមិនដើម្បីឲ្យបានមុខគេធ្វើមិនឲ្យវាបានទទួលកម្រៃពីការស្ដាប់ធម៌នឹងខ្លាចក្រែងលោទៅក្រោយគេគេចែកអស់អញអត់បានអត់មានគិតអញ្ចឹងឯងមែនទេមានគិតអញ្ចឹងឯងអត់ទេអត់គិតអញ្ចឹងទេណាយ៉ាងច្រើនរុលមកមុខនោះគាត់នៅថាចង់ស្ដាប់ឲ្យច្បាស់តែប៉ុណ្្នឹងទេមិនមែនចង់មកហែកយាមអាត្មាយកលុយទេមែនទេណាមែនទេណាគឺថាឃើញថានៅពេលដែលសំដែងធួនឹងគឺនិយាយពេញចិត្តពេញថ្លើមក្នុងការនិយាយហើយនិយាយអស់ពីពោះពីពងពីព្រោះក្នុងចិត្តនៃអ្នកសំដែងបធមិនតែខ្ញុំកណ្ណាអាត្មាភិបទេធម្មកថាអង្គណាក៏ដោយកលេសឃើញញាតិញោមអ្នកស្ដាប់ធួនឹងគឺថាដឹងថាអ្នកទាំងអស់គ្នានេះគ្មានមកទៀមទាតំណោយពីអាត្មាអញទេគឺថាមកស្ដាប់តែហ្មងឃើញទេបើគេមិនស្ដាប់គេអត់អង្គុយទេមែនទេមែនទេមានអឺអីមួយហ្នឹងណាហ្នឹងហើយអញ្ចឹងគឺថាដាក់ចិត្តអង្គុយដាក់ចិត្តនៅគឺថាស្ដាប់ណាតាំងចិត្តស្ដាប់ពីព្រោះអត់មានចង់បានអ្វីក្រៅពីការស្ដាប់នឹងទេណាអញ្ចឹងបានជាក្នុងការនិយាយទៅមិនសង្ស័យទេមិនសង្ស័យតើតើញោមនឹងមកស្ដាប់ឬក៏មករួមណោយណាបើមានសាសនាខ្លះយើងតែងតែឮថាចូលសិនទៅយកតំណោយអីចឹងដល់ចឹងវាមនុស្សខ្លះពិតមនុស្សខ្លះអត់ពិតវាច្បុកច្បល់មិនដឹងថាណ៎ណាទៅពិតណ៎ណាទៅមិនពិតតែពុទ្ធសាសនាយើងគឺថាមនុស្សមកគឺពិតពិតតែហ្មងមើលញាតិញោមណាមកអត់ស្ដាប់ធម៌ខ្លះលើកដៃមើលគឺថាមកស្ដាប់ហ่ะណាគឺថាមកធ្វើបុណ្យអត់មានណ៎ណាជួលទេហ៎អត់ទេអត់មានថាអូបើមិនចូលលុយទេព្រះដាក់តនកម្មតាមកាច់កអីមិនអត់ទេអត់មានបំភៃអត់មានប្រខិតអត់មានប្រខំតើអវាទនៃសាសនាណាដែលសេរីភាពដោយពុទ្ធសាសនាញាតិញោមឥឡូវសំដែងធួញាតិញោមចង់អង្គុយស្ដាប់នៅតាមរោងក៏បានមិនបាច់មកជួបអាត្មាក៏បានអត់មានពីណាថាទេបើចូលទៅនឹងទេត្រូវតែចេះត្រូវតែចោះត្រូវតែចេញក្រៅអត់ទេ
គឺទុកឲ្យញាតិញោមមានសិទ្ធិសេរីភាពក្នុងការសម្រេចចិត្តគោរពបានប៉ុណ្ណាយកប៉ុណ្ណឹងណានឹងចឹងទៅហើយយើងអាចស្គាល់គ្នាយើងគ្មានជាអង្គការគ្មានជារចនាសម្ព័ន្ធចាត់តាំងអ្នកធ្វើការសុទ្ធតែអត់ប្រាក់ខែទាំងអស់ដែលណាធ្វើការបានដោយអ្នកធ្វើការពុទ្ធសាសនាញាតិញោមគិតមើលសិស្សគ្រូលោកគ្រូសិក្រេតក៏អត់ប្រាក់ខែអាចារ្យគណៈកម្មការក៏អត់ប្រាក់ខែគ្រប់ក្រុមហ៊ុនទាំងអស់លើពិភពលោកសូម្បីគេប្រើពាក្យថា volunteer ឬក៏ sacrifice អីដែលធ្វើបូជាអីក៏គេមានប្រាក់បំណាច់ផ្សេងដែរសូម្បីអង្គការផ្សេងៗគេថាមកជួយអត់មានយកស្អីយកស្អីប៉ុន្តែគេយកណោតគេនៅឯប្រទេសគេនោះហ្នឹងហើយដូចអ្នកខ្លះគេមកបរៀនអត់យកលុយអត់យកអីប៉ុន្តែគេកត់យកបាត់ពិសោធន៍ចាំទៅបើកលុយនៅស្រុកគេនោះតែអាត្មាធ្វើចិត្ត20ឆ្នាំហើយមិនដឹងបានប្រាក់ខែពីណាទេប៉ុន្តែនៅតែសប្បាយចិត្តធ្វើអញ្ចឹងញាតិញោមពុទ្ធបរិស័ទជាអាចារ្យគណៈកម្មការជាប្រសងជាលោកគ្រូចៅអធិការជាលោកគ្រូសោតជាអ្នកដឹកនាំប្រសងយើងមើលមែនទេបើមិនបានប្រាក់ខែអត់ធ្វើបើមនុស្សគិតថាមិនបានប្រាក់ខែអត់ធ្វើដួលអស់ហើយវត្តអារាមអញ្ចឹងអង្គការនានាលើពិភពលោកឃើញតែអង្គការពុទ្ធសាសនាយើងទេអាត្មាគិតថាមនុស្សយកចិត្តយកមកធ្វើយកចិត្តយកសទ្ធាយកឧត្តមគតិយកការជួយគ្នាយកមកធ្វើទាំងទោះបីមិនតិចក៏ច្រើនមិនច្រើនក៏តិចណាហើយដូចញាតិញោមធ្វើបុណ្យកាន់អង្គចឹងម្ដងមកប្រវាស់ដៃគ្នារោមមិនរោមបានរោមបាននឹង63ហើយ68អឺ7អឺ73ទាំងហើយរោមទាំងអស់ហ្នឹងមើលអាត្មាមិនដែលធ្វើទេនៅកន្លែងអាត្មាប៉ុន្តែចាប់អារម្មណ៍ដែរមកស្រុកនេះអឺរោមទាំងអស់ហ្នឹងញាតិញោមអ្នកមកពីតំបន់មួយមួយអ្នកចេញថ្លៃដោយខ្លួនឯងឬក៏ចារតិការវត្តលោកអ្នកចេញហ្នឹងឯងចេញខ្លួនឯងអញ្ចឹងឃើញទេមកពីផ្ទះហើយយករោមមកធ្វើខ្លួនឯងចេញខ្លួនឯងទៀតមែនទេមែនហើយពីណាបខំទេឃើញទេអាហ្នឹងហើយទៅវិញទៅបើកប្រាក់ខែពីណាណាអត់ទេទៅវិញហើយបានធ្វើបន់ធ្វើកសលឬថាធ្វើបន់ទៅវាបានច្រើនស្ដាប់ធัวបានល្អនមស្ការជួបសព្រមចារីអីអីចឹងទៅមានអត់ទៅអួតទៅវិញទៅសบายចិត្តណាធ្វើបន់ថ្ងៃនេះនេះអត់ទៅបានអីផងវាមានអាសบายអត់បានហ្នឹងមិនធម្មតានេះគេអត់យល់យើងទេណាពីព្រោះអ្នកដែលគេកំពុងចង់បានចង់មានហ្នឹងគេទល់តែបានត្រូវឆ្នោតមានស្អីបានមកបានគេសប្បាយហើយដល់អាសប្បាយអស់លុយនេះគេថាយើងយ៉ាងម៉េចក៏មិនដឹងហ៎ណាថាម៉េចទៅគេថាម៉េចទៅហ្នឹងហ៎ប៉ុន្តែអ្នកដែលថាហ្នឹងមកពីគេមិនតន់យល់តែមិនតន់យល់ញាតិញោមដែលជ្រះថ្លានឹងបុណ្យកុសលពីព្រោះយល់អ្វីដែលអ្នកដតីយល់មិន